នៅកន្លែងមួយសៀននៅមួយសៀននៅប៉ាអ៊ីលោហងអានេះទៅម៉ាក់សំទៅពូម៉ាក់សំគោហើយទៅគឺមានអានេះចំណាក់ខ្លាយើងគាត់បានអស់នេះក្តាមតែច្រើនណាស់នេះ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 ក្តាមធំធំតែតាមនេះពុកចាប់ហ៎នេះគឺកោធមចង្ហេកាតទៅយូតរៀលធៀងតែបត់តែយ៉ាងដូចនេះហ្នឹងហើយនោះគេហ៊ានចាប់ក្តាមហ៎អូមានជួសមកនេះមានជួសមកនេះ